ចេញក្រៅរត់គុនខ្មែរគូទី4ដែលឆ្កឹងមិត្តភាពអន្តរជាតិរវាងកម្ពុជាបូគីស្ថានទឹកទី2 round 2បាទយើងរីកទស្សនាការប្រកួតជាបន្តទៀតឈានចូលដល់ទឹកទី2 round 2បាទអ្នកខេត្តកំពង់ចាមខ្លាសពុនសុធាបង្គោលក្រហមកីឡាករអាប៉ូស្គុនកីឡាករមកពីប្រទេសអូបេគីស្ថានឲ្យយ៉ាចូលទៅដល់ជ្រុងសម្ភាររបស់បាទពេលជាបើកម្លាំងគ្រុតបាទកាត់ឆ្វេងស្ដាំសាមកវិញបាទពុនសុធាទាត់ឆ្វេងណែទាត់ត្រង់នេះគេថាទាត់ចំថងប្រាក់បាទវត្តមានអាដាមអ៊ុនចំតាអភិបាលនៃគណៈផ្លាយខេត្តកំពង់ចាមឧបត្ថម្ភបន្ថែមពុនសុធា50,000 រៀលបាទសរុបគឺពុនសុធាទទួលបានថវិកា1 លានរៀលហើយបាទយើងទស្សនាការប្រកួតដ៏ជក់ចិត្តជាបន្តទៀតបាទពុនសុធាកាន់តែមានកម្លាំងចិត្តនៅក្នុងការដាក់ចូលបាទដាក់ចូលបាទរំពងប្រច័ណ្ឌស្ដាំទាត់ឆ្វេងរបស់ពុនសុធាអាបូស្គុនងូកក្បាលថាអាយ៉ាពុនសុធាល្អគួរសមល្អដូចឈ្មោះដែលធ្លាប់បានឮមែនបាទធាក់ឆ្វេងពុនសុធាទាត់ឆ្វេងពុនសុធាបាទទាត់ឆ្វេងតែមួយទៀតអាបូស្គុនព្យាយាមប្រើកណ្ដាប់ដៃតែមិនដល់អាយ៉ាខ្នងដៃអេសូបាទពុនសុធាបាទលើកដៃរ៉ាប់ដាក់ចូលកណ្ដាប់ដៃឆ្វេងស្ដាំរបស់អាបូស្គុនបាទដាក់ចូលពុនសុធាកំពុងតែព្យាយាមផ្ដាច់បាទអ្នកប្រដាល់មកពីខេត្តកំពង់ចាមផ្ទាល់បាទទាត់ឆ្វេងទាត់ស្ដាំរបស់ពុនសុធាបាទហូរជូនអ្នកកំពង់ចាមមួយទៀតបាទទាត់ឆ្វេងបាទទាត់ស្ដាំរបស់ពុនសុធាទាត់ស្ដាំចាប់ជើងបានអត់ព្យាយាមរុញអត់ទេបាទពុនសុធាតែលោកគ្រូអាញាកដាប្រាប់ថាបាទកុំឲ្យតោមសង្វៀនបាទនេះបាទក្បាច់ពិសេសបាទអូយបាទក្បាច់ពិសេសនេះបាទចង់ទៅខ្លួនឯងបាទកាត់ចង្វាក់ស្អាតណាស់របស់ពុនសុធាឥឡូវរាប់បាទរាប់បាទ6 7 បាទអេកគឺ8បន្តការប្រកួតអត់អីទេបាទបន្តការប្រកួតបាទលុកដៃឆ្វេងទល់ពុនសុធាព្យាយាមដាក់ចូលទៅបន្តទៀតបាទកណ្ដាប់ដៃឆ្វេងស្ដាំបាទកាត់ទាត់ឆ្វេងរបស់អាប៉ូស្គុនពុនសុធាធ្វើយ៉ាងម៉េចកំពុងតែសេរីកែងស្ដាំបោះជង្គង់ស្ដាំអូហូយបាទมันអាចបន្តដំណើរបានទេបាទមកជង្គង់ឆ្វេងបាទបាញ់មិញមកផ្ដាច់របស់ពុនសុធាបាទមកជង្គង់ឆ្វេងមិញគេថាឆ្ងាញ់ដូចពេលជាបើកម្លាំងគ្រុតតែម្ដងបាទយ៉ាងណាបាទចូលរួមសោកស្ដាយទៅដល់កីឡាករអាប៉ូស្គុនបាទអ្នកប្រដាល់មកពីអូបេគីស្ថានគាត់ព្យាយាមប្រឹងប្រែងតស៊ូដែរប៉ុន្តែបាទมันអាចបន្តដំណើរបានទេបាទនេះវត្តមានពុកម៉ែបងប្អូនអ្នកខេត្តកំពង់ចាមបាទជាមួយនឹងជ័យជំនះដ៏អស្ចារ្យរបស់អ្នកប្រដាល់ខេត្តកំពង់ចាមពុនសុធាបាទវត្តមានអាដាមអ៊ុនចំណាឧបត្ថម្ភបន្ថែមដល់ពុនសុធាថវិកា1 លានរៀលបាទសរុប2 លានរៀលបាទអបអសាទរដល់ពុនសុធាបាទក៏សូមសម្លេងទៀតឲ្យជូនវត្តមានអាដាមអភិបាលខេត្តមួយដូចគ្នាបាទយើងចាប់អារម្មណ៍ការបង្ហាញជូនរូបភាពយឺតត្រង់នេះបាទចាប់ទាញមករបស់ពុនសុធាបាទកាច់ផ្ដួលហើយក៏ណែម្ដងហើយម្ដងទៀតបាទកែងស្ដាំស្ទៀងឆាបហើយក៏ណែមកជង្គង់ភឺទៅត្រង់នេះបាទឆ្ងាញ់ដូចភេទជ្ជៈបើកម្លាំងគ្រុតបាទប៉ុន្តែបាទចូលច្រើនបាទផ្សំពីការរៀងថាត្រូវច្រើនតាំងពីទឹកទី1មកដើមទឹកទី2ផងបាទចូលទៅត្រង់នេះគឺมันអាចបន្តដំណើរបានតែម្ដងបាទទោះបីជាអាបូស្គុនជាយាមតស៊ូស្វិតស្វាញយ៉ាងណាបាទអ្នកកំពុងចាំហូរជូនកីឡាករខេត្តកំពុងចាំមួយទៀតបាទអរគុណណាស់មកដៃមកជង្គង់មកកែងបោះបុនសុធានេះឆ្ងាញ់ដូចលិះហាលខេត្តកំពង់ចាមអញ្ចឹងបាទអូបាទសូមសម្លេងមួយទៀតបងប្អូនមើលបាទអរគុណណាស់ឥឡូវនេះយើងត្រៀមស្ដាប់ជាមួយនឹងការប្រកាសលទ្ធផលជាផ្លូវការវិញម្ដងចាសូមអរគុណកីឡាករបង្គោលក្រហមបុនសុធាឈ្នះកីឡាករបង្គោលខៀវដោយបង្គោលខៀវលោកអញ្ញាកណ្ដាលបច្ចុប្បន្នទឹកទី2